បញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈសូមគំភ្លេចអនុវត្ត3ការពី1ពាក់ម៉ាស់2លាងដៃ3រក្សាគម្លាតសង្គមនិងគម្លាតបុគ្គលចាប់ពី1ម៉ែត្រកន្លះឡើងទៅសូមគំភ្លេចអនុវត្ត3កុម1កុំទៅកន្លែងមានមនុស្សច្រើនកុះក2កុំទៅកន្លែងបិទជិតគ្មានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ច្រើនពេក3កុំប៉ះពាល់គ្នាសូមគំភ្លេចទៅទទួលការចាក់វ៉ាក់សាំងដើម្បីបង្ការ COVID-19 យើងអាចនឹងភ្លេច COVID តែ COVID មិនភ្លេចយើងឡើយឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាក Yamaha និងម៉ាកល្បីៗលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀត
ผลิตภัณฑ์สดตำลายซ้อมร่มกาตัวตูนเขาเต้าขปูเจียงซีเมนูเซ็กเซนเตอร์